trong nhà xe nhưng mà cha TikTok hay mình ăn ai bị đâu nhưng chẳng hay bơm mình nhẹ giấy như vinh ai bị đâu là hậu mày chấm nghe được ăn kia rụm yên me thôi cho ăn xóm mày. No. ខ្ញុំថាយើងបើកមិត្តមិនណានៅយើងខ្ញុំឡាយណាបងប្អូនបងប្អូនអត់ចង់មើលឡានទេមានចំណុចពិសេសវាណាគេប្រើសិលគឺបងបើកបានតោះបើកអូនបើកចុះអត់មកបងមិនអាចជួបបើកទៀតបើកទេបើកទេណាមកបងបើកសិលណាបើកសិលចាំមើលគាត់ខាងនេះគាត់ប្រើសិលគាត់តែគាត់ធ្វើដៃបែបនេះបើកគឺបើកចេញមកឃើញទេបងប្អូន សួស្តីចាវិញនៅក្នុងទីតុកទាំងអស់គ្នាឥឡូវខ្ញុំមកដល់ខ្មែរវិញណាពេលនៅថៃអរគុណអ្នកដែលបានជួយឲ្យអ្នកដែលបានតាមដានទីតុកទាំងអស់គ្នាគឺនៅថៃលេងដែរគ្រាន់តែថាអ្នកខ្លះមកអត់ធ្វើបងប្អូននេះជួយមើលបន្ទប់កូនកំឡោះហ่ะនេះមើលមើលនេះណាគេបានធ្វើប្តីសំណាងងាប់ហើយណែងាប់ចេះរៀបចំបន្ទប់ អេអ្នកពងមើលនឹងរឹកម៉េអត់មេដងមួយមើលហើយឲ្យឡៃអត់មេដងតែអ្នកស្អាតស្អាតចុះអ្នកអាក្រក់ដូចញោមមកអត់មេដងមួយណាខ្ញុំនឹងថាមនុស្សស្រីចូលចិត្តឲ្យមនុស្សដែលខ្លួនឯងស្រឡាញ់លួងលោមថ្នាក់ថ្នមប៉ុន្តែមនុស្សប្រុសពេលខ្លះគេក៏ហត់នៅក្នុងការលួងលោមយើងដែរចឹងហើយធ្វើខ្លួនឯងជាអ្នកផ្ដល់ឲ្យកុំតាំងខ្លួនឯងជាអ្នកទៀមទា មកចាញ់មកចាញ់មកមកណាគេថាធោះស្អាតពេញអោពេញខ្នាញ់គួរឲ្យស្រឡាញ់សាពាកនឹងឡើង70គីឡូលេខឆ្នាំសមុយឲ្យក៏អត់សវ័កដែរ 70 គីឡូថោរ៉ៃល្បីនឹងតិកតុកមកឯងប៉កែនិយាយប៉កែនេះគេនេះហ៎ឥឡូវឯងងាកមកនិយាយតទល់នេះវាឯងច្នាប់ហ៎អើលឿនឯងពងថោរ៉ៃចូលតិកតុកបែរច្នាប់នេះមកជួយឲ្យបេះដូងហើយនឹងចុចឲ្យបេះដូងឲ្យ បាទឡាមកអញវិញក៏បានដែរបើសិនជាវត្តមានរបស់អញមានជាក្រេសុខបងអញបងដែរអីទៅចាំថាអញនៅស្លាញ់ហើយរហូតលោដល់អីដល់ហើយបើសិនអូនឲ្យរបងអ្វីមួយប្រគល់មកបងក៏តលេងតិចតុកគ្មានជួយមើលកូនសិនណាអូយអញវាខុសដែរអត់ទៅ มาเนี่ยปุ้มใส่คอมีตาเห็นบ้านเนี่ยมือให้มือมกอ่ะมือเนี่ยปุ้มใส่คอมีตาเห็นบ้านเนี่ยมือมือมือจะมือจะมือติดติดเนี่ยมันต้องเอาไปจะมือไอ้จะมือจะมือนู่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 นเขาอยากเนี่ยต้องเอาเคยขี้เขาอยากนู่นตาไม้เป็นเรื่องสลายอ่ะ มาทิ้งเมียเยอะไม้ไม้มาประจุนำเนี่ยโจเซอันเตียงเหรอให้ทำไมมาไม้ปันปันนั่งที่เอาสลายเมียไหนก็สลายเนี่ยมีเนี่ยสลายไม้มุกจังจังไอ้วันส่งไปดูมันนะมวยไม้ส่งมวยเหมือนเนี่ยอัดเริ่มช่วยเจ้าไปดูหอยย้อมเนี่ยมวยเหมือนคำมันเนี่ยโอเคไหมย้อมหลังโจซอนได้ถึงออกเนี่ยเว้ยโอเคอัดโอเคคำมันมาบาย ទូស្តីអ្នកលេងតិកតុកទាំងអស់គ្នាទាំងចាស់ទាំងក្មេងឥឡូវនេះតិកតុកអាចថតវីដេអូបានចំនួនរយៈពេល60វិនាទីគឺ1នាទីដែលកាលពីមុនយើងអាចថតបាន ចឹងបើយើងចុចនៅលើនោះមួយដងវានឹងចេញ60វិនាទីហើយចុចម្ដងទៀតវានឹងត្រឡប់មកដល់5វិនាទីវិញចឹងយើងអាចថតវីដេអូបានពេញ1នាទីយ៉ាងវែង
នេះគឺជាការចែកចាយសម្រាប់ប្រិមិត្ត TikTok ដែលមិនទាន់ដឹងនៅកម្មវិធីថ្មីនេះសូមរីករាយទាំងអស់គ្នាសូមអរគុណ Linda morning Nala Anja កញ្ចាចាកញ្ចា Hello អ្នកនៅក្នុង TikTok ថ្ងៃណាកាមេរ៉ា TikTok ស្អាតមែនមកមកខប់ស្រីហ្មងចាញ់ញ៉ាញ់តែមកបាត់បាច់មើលមើលយល់